អញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីនិងកញ្ញាទាំងប្រិមត្តទាំងអស់គ្នាជាទីមេត្រីសម្រាប់របស់លោកស្រីឌីសវ៉េតជាតារាសម្តែងជើងចាស់ពិតជាស្រស់ស្អាតខ្លាំងណាស់ចាការគាត់នៅពីក្មេងគឺពិតជាស្រស់ស្អាតខ្លាំងមែនទែនឥឡូវនេះយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាជឿជាក់ថាពុកម៉ែបងប្អូនជាច្រើនបានស្គាល់ជ្រាបច្បាស់ហើយអ្នកស្រីឌីសវ៉េតជាតារាសម្តែងជើងចាស់ ដែលអ្នកស្រីបានឈានជើងប្រឡូកក្នុងវិស័យសិល្បៈតាំងពីទសវត្សរ៍60ចិត្តសិបមកម្លេះដោយអ្នកស្រីពិតជាមានទេពកោសលខ្ពស់អាចសម្ដែងបានយ៉ាងល្អឥតខ្ចោះទៀតផងហើយពេលនេះអ្នកស្រីមានអាយុចិត្ត66ឆ្នាំហើយតែរូបសម្រស់នៅតែស្រស់ស្អាតមិនចេះចាស់តលតែសោះជាក់ស្ដែងនៅក្នុងវិស័យសិល្បៈអ្នកស្រីឌីសវ៉េតទទួលបានប្រជាប្រិយភាពនិងការគាំទ្រខ្លាំងពីសំណាក់ទស្សនិកជនទូទាំងប្រទេសតែម្ដង ដែលអ្នកស្រីគឺជាតារាជើងចាស់មួយរូបមានទាំងទេពកោសលនិងបទពិសោធន៍ច្រើននៅក្នុងវិស័យសិល្បៈផ្នែកសម្ដែងជាពិសេសអ្នកស្រីក៏ធ្លាប់បានទៅចូលរួមសម្ដែងនៅក្រៅប្រទេសទៀតផងដែលមានដូចជាប្រទេសថៃហុងកុងតៃវ៉ាន់និងសិង្ហបុរីដោយឡែកបើក្រឡេកទៅមើលរូបសម្ផស្សរបស់អ្នកស្រី គឺឃើញថាពិតជាស្រស់ស្អាតខ្លាំងទាំងស្បែកនិងមុខមាត់ពិតជាស្រស់ថ្លានិងក្មេងជាងវ័យបើទោះបីជាអ្នកស្រីចូលដល់វ័យ76ឆ្នាំក៏ដោយក្នុងនោះដែរប្រិមិត្តធ្លាប់តែឃើញអ្នកស្រីពេលបច្ចុប្បន្នដោយថ្មីៗនេះយើងបានឃើញរូបភាពរបស់អ្នកស្រីកាលពីនៅក្មេងពិតជាស្រស់ស្អាតប្លែកមើលសឹងតែមិនស្គាល់ចានេះគឺជារូបភាពចាស់ចាស់ កាលដែលលោកស្រីឌីសវ៉េតគាត់នៅក្មេងយើងឃើញថាគឺពិតជាស្រស់ស្អាតខ្លាំងមែនទែនមើលសឹងតែមិនចង់ស្គាល់ចំណែកឯពេលបច្ចុប្បន្នគឺលោកស្រីមានវ័យ76ឆ្នាំហើយប៉ុន្តែគឺមិនសមនឹងអាយុនេះតលតែសោះរូបរាងរបស់លោកស្រីគឺក្មេងជាងវ័យចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា